ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃច័ន្ទទី 20ខែកុម្ភៈឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ VFM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ102.5 ខេត្តព្រះសីហនុនិងផ្សាយ 85fm.com យើងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពិស្ដារនឹងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេត្តាការនៃព័ត៌មានជាមុនសិន បាទទោះបីជាលេលែងពីប្រធានគណៈបកសង្គ្រោះជាតិក៏លោកសំរងស៊ីកាន់តែបង្កើនរិះគន់រដ្ឋាភិបាល អគ្គនាយកធនធានគីអេស៊ីលីដាលើកឡើងថាការផ្លាស់ប្តូរឡូហ្គោមានផលប៉ះពាល់ខ្លះដល់ធនធានគីអេរ៉ាប្រកាសវាយលុកទ្រង់ទ្រាយធំដណ្ដើមភាគខាងលិចទីក្រុងមូសូលនាវាតបជើងទឹកអាមេរិកចាប់ផ្ដើមល្បាតនៅសមុទ្រចិនខាងត្បូងព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិចាប់ប្រិមមស្ដាប់ជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺក្រុមដំណើរនេះគណៈបកសង្គ្រោះជាតិសម្រេចមិនចូលរួមកិច្ចប្រជុំសភានៅថ្ងៃនេះ នៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2017នេះរដ្ឋសភានឹងប្រជុំវិសាមញ្ញរដ្ឋសភាដើម្បីពិភាក្សានិងអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសាស្ត្រនកម្មច្បាប់ស្តីពីគណៈបកនយោបាយកិច្ចប្រជុំនេះក្រុមដំណើរនេះនៃគណៈបកសង្គ្រោះជាតិបានប្រកាសមិនចូលរួមកិច្ចប្រជុំសភាទេដោយលើកហេតុផលសេចក្តីព្រៀងច្បាប់នេះធ្វើឲ្យមានការបែកបាក់ឯកភាពជាធ្ងន់ធ្ងរក្រុមដំណើរនេះនៃគណៈបកសង្គ្រោះជាតិប្រកាសថាទី1មិនគ្រប់
ក្រុមដំណាងរាជគណៈបកសង្គ្រោះជាតិនឹងផ្ទុយពីឆន្ទៈរាជជាបន្តសូមស្ដាប់ប្រសាសន៍របស់លោកយមសវណ្ណអនុពាក្យគណៈបកសង្គ្រោះជាតិដូចតទៅ ការប្រជុំសភាស្អែកហ្នឹងក៏ប៉ុន្តែមកយើងពិនិត្យទៅទាំងអស់គ្នាបានធ្វើមតិនេះថាយើងមិនអាចទៅចូលរួមការប្រជុំស្អែកហ្នឹងទេណាតែថាយើងមិនគ្រប់គ្រងឲ្យធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយទេច្បាប់នេះមិនត្រូវការឲ្យធ្វើវិសោធនកម្មទេគឺថាវាគ្រប់គ្រងហើយនឹងក្នុងការប្រើប្រាស់នៅនេះទេបច្ចុប្បន្នហ្នឹងឥឡូវហ្នឹងយើងឲ្យយើងមិនគ្រប់គ្រងឲ្យធ្វើវិសោធនកម្មណាយើងមិនចូលប្រជុំទេក៏ប៉ុន្តែ
ងក្រោយពីគណៈបកសង្គ្រោះជាតិបានបើកកិច្ចប្រជុំដើម្បីពិនិត្យលើសេចក្តីស្នើច្បាប់ស្តីពីវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបរិយោបាយនៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិកាលពីរសៀលថ្ងៃទី19ខែកុម្ភៈអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានចំអកដល់ការអនុវត្តច្បាប់នៅកម្ពុជាថាមិនមែនជាការអនុវត្តតាមនីតិរដ្ឋទេប៉ុន្តែលោកសុអេសានអ្នកនាំពាក្យនឹងជាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាថារដ្ឋាភិបាលកម្ពុជាដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានដើរលើផ្លូវនីតិរដ្ឋបានយ៉ាងខ្ជាប់ខ្ជួនរីកាព័ត៌មាននេះជូនដោយខាត់សុធីកន្លងមកការរិះគន់មិនសំចៃមាត់របស់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិមកលើដៃគូប្រកួតប្រជែងនយោបាយដ៏មានឥទ្ធិពលគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលកំពុងដឹកនាំរដ្ឋាភិបាលបានបង្កការក្តៅក្រហាយនិងធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនដទៃទៀតប្តឹងផ្តល់ធ្វើឲ្យលោកសំរងស៊ីវ៉ាន់ករហូតរត់ទៅសំងំលាក់ខ្លួនពួនអាត្មានៅឯបរទេសប៉ុន្តែការរស់នៅបរទេសរឹតតែធ្វើឲ្យលោកសំរងស៊ីបានដៃក្នុងការវាយប្រហារមកលើគូបដិបករបស់ខ្លួនកាន់តែខ្លាំងជាងមុនទៀតមួយលើកជាពីរលើកគណៈដែលរដ្ឋាភិបាលតែងតែនិយាយការពារខ្លួនពិសេសការអនុវត្តទូទាត់មន្ត្រីសង្គមស៊ីវិលមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងកន្លងមករដ្ឋាភិបាលថាជាការអនុវត្តនីតិរដ្ឋដ៏ពិតប្រាកដមួយប៉ុន្តែលោកសំរងស៊ីបានចំអកដល់ការអនុវត្តច្បាប់នៅកម្ពុជាថាមិនមែនជាការអនុវត្តតាមនីតិរដ្ឋទេ
Look chout so ta away tơ de hai tani te rot. Look some nang si, tani te rot kuchi rot mui da rip chom lang, nung propertơ doi ka korup tam chbap put prakot. Chbap put prakot kuchi chbap da ta tang lang tam bib la ti prachia tapatai, dam bay ka pier paul prajoy satirana. តែនៅក្នុងប្រទេសកម្ពុជាសពថ្ងៃមិនមាននីតិរដ្ឋពិតប្រកបទេពីព្រោះច្បាប់ដែលគេយកមកអនុវត្តមិនមែនជាច្បាប់ពិតប្រកបទេមិនមែនជាច្បាប់ពិតប្រកបព្រោះដោយសារតែច្បាប់នោះមិនបានតាក់តែងឡើងតាមបែបលទ្ធិប្រជាធិបតេយ្យឡើយហើយក៏មិនមែនដើម្បីការពារផលប្រយោជន៍សាធារណៈដែរលោកសំរងស៊ីថាច្បាប់នៅប្រទេសកម្ពុជាសពថ្ងៃគឺតាក់តែងឡើងដោយរដ្ឋសភាទី1តាមបញ្ជាជនផ្ដាច់ការដោយមិនមានការជជែកពិភាក្សាត្រឹមត្រូវរវាងមតិ
ដែលកំពុងកាន់អំណាចនៅតែអះអាងការពាររដ្ឋាភិបាលរបស់លោកថាតាំងពីក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស 23តុលា 1961មករដ្ឋាភិបាលកម្ពុជាដឹកនាំដោយគណៈបកប្រជាជនបានដើរលើផ្លូវនីតិរដ្ឋយ៉ាងខ្ជាប់ខ្ជួន និយាយរួមគឺចាប់តាំងពីឆ្នាំ1983ឡើយមកដល់ពេលនេះយើងអនុវត្តខិតខំដើរតាមគន្លងនៃសន្តិភាពប្រជាធិបតេយ្យហើយនឹងការពង្រឹងនីតិរដ្ឋនៅកម្ពុជាយើងគេបាននិយាយថាយើងកំពុងតែធ្វើដំណើរទៅតាមគន្លងលទ្ធិប្រជាធិបតេយ្យហើយនឹងពង្រឹងនីតិរដ្ឋវាមិនមែនស្ថិតនៅក្នុងការនិយាយរបស់សមរង្ស៊ីដែលជាតន្តទេ តែយ៉ាងណាក៏ដោយលោកសុកអេសានក៏ទទួលស្គាល់នៅភាពខ្វះចន្លោះនៃការអនុវត្តច្បាប់កន្លងមកហើយដើម្បីបំពេញនៅភាពខ្វះចន្លោះនេះរដ្ឋសភាជាតិបាននឹងកំពុងខិតខំកាន់តែខ្លាំងឡើងដើម្បីតាក់តែងនឹងកែប្រែច្បាប់ឲ្យសមស្របតាមតម្រូវការចាំបាច់និងគោលការណ៍លទ្ធិប្រជាធិបតេយ្យ ដែលអគ្គនាយកធនាគារអេស៊ីលីដាបានលើកឡើងថាការផ្លាស់ប្តូរឡូហ្គោមានផលប៉ះពាល់ខ្លះដល់ធនាគារអគ្គនាយកប្រតិបត្តិការធនាគារអេស៊ីលីដាលោកអិនចាន់នីបានដឹងថាធនាគារនឹងធ្វើការផ្លាស់ប្តូរស្លាកពាណិជ្ជញ្ញារូបហង្សចេញដើម្បីបញ្ជាការភ័ន្តច្រឡំពីមតិមហាជនថាធនាគារអេស៊ីលីដាជាស្ថាប័នរដ្ឋឲ្យស្របតាមការស្នើសុំពីប្រមុខរដ្ឋាភិបាល ប៉ុន្តែលោកអិនចាន់នីបានបញ្ជាក់ថាការផ្លាស់ប្តូរឡូហ្គោរបស់ធនាគារពេលនេះគឺវាមានផលប៉ះពាល់ខ្លះដែរសម្រាប់ធនាគាររីកាព័ត៌មាននេះជូនដោយគួនសម្បូរលោកអិនចាន់នីអគ្គនាយកប្រតិបត្តិធនាគារអេស៊ីលីដាបានបញ្ជាក់ថាធនាគារអេស៊ីលីដាបានយល់ព្រមតាមការកំណត់របស់រដ្ឋាភិបាលចំពោះការផ្លាស់ប្តូរឡូហ្គោរូបហង្សចេញក្នុងកំឡុងរយៈពេល3សប្តាហ៍ លោកថាសម្រាប់ស្លាកសញ្ញាឡូហ្គោរបស់ធនាគារអេស៊ីលីដាថ្មីមានរូបរាងបែបណាខាងធនាគារអេស៊ីលីដាមិនទាន់បង្ហាញបានទេដោយសារត្រូវការសិក្សាជាមួយនឹងក្រុមការងារឲ្យបានហ្មត់ចត់ជាមុនសិនលោកអិនចាន់នីបានបន្ថែមទៀតថាការកំណត់ឲ្យផ្លាស់ប្តូររូបសញ្ញារបស់ធនាគារពេលនេះគឺមានផលប៉ះពាល់ខ្លះសម្រាប់ធនាគារលោកប៉ុន្តែធនាគារខ្លួនក៏ធ្លាប់បានសិក្សាពីការផ្លាស់ប្តូរឡូហ្គោនេះម្ដងមកហើយ កាលពីឆ្នាំ2005ពីព្រោះមានផែនការពង្រីកវិសាលភាពធនាគារខ្លួនទៅក្រៅប្រទេសបន្ថែមទៀតហើយបញ្ហារូបសញ្ញានេះក៏ជាកត្តាសំខាន់មួយផងដែរសម្រាប់ការទទួលស្គាល់ជាលក្ខណៈអន្តរជាតិគូបញ្ជាក់ថាការពិព្រឹកថ្ងៃទី 17ខែកុម្ភៈឆ្នាំ2017អង្គប្រជុំគណៈរដ្ឋមន្ត្រីបានកំណត់ឲ្យធនាគារអេស៊ីលីដាធ្វើការផ្លាស់ប្តូរឡូហ្គោរូបហង្សចេញ ដើម្បីធ្វើយ៉ាងណាកុំឲ្យច្រឡំជាមួយនឹងឡូហ្គោរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនេះបើតាមលោកខៀវខាន់រិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានជាមួយគ្នានេះធនាគារជាតិនៃកម្ពុជាក៏បានប្រកាសឲ្យគ្រឹះស្ថានហិរញ្ញវត្ថុនិងមីក្រូហិរញ្ញវត្ថុទាំងអស់ត្រូវតែបញ្ជាក់អត្តសញ្ញាណរបស់ខ្លួនឲ្យបានច្បាស់ជាស្ថាប័នឯកជនដើម្បីបញ្ជាការយល់ច្រឡំពីមហាជនថាជាស្ថាប័នរដ្ឋវិធានការរបស់ធន
ចូលរួមរៀបចំឯកសាររឺចូលរួមរឹបអូសដីធ្លីផ្ទះសម្បែងរបស់ប្រជាពលរដ្ឋជាដើមដែលឡែកយើងមកចាប់អារម្មណ៍តាក់ទងទៅនឹងក្រសួងព័ត៌មាននិងសម្ព័ន្ធក្រុមហ៊ុនផលិតស្រាដាក់ដែនកំណត់ការផ្សាយគ្រឿងស្រវឹងនៅកម្ពុជាក្រសួងព័ត៌មាននិងសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានចុះហត្ថលេខារួមគ្នាដើម្បីកំណត់ក្រមសីលធម៌ក្នុងការផ្សព្វផ្សាយប្រតិកម្មគ្រ
លោកអាត់ព័ត៌មានបន្ថែមដោយអឿនភេរ៉ាក្រសួងព័ត៌មានកាលពីថ្ងៃសុក្របានចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្តីពីក្រមប្រតិបត្តិសម្រាប់ការផ្សព្វផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងប្រកបដោយការទទួលខុសត្រូវនៅកម្ពុជាជាមួយសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកការចុះហត្ថលេខានេះគឺដើម្បីកំណត់ក្រមប្រតិបត្តិក្នុងការដាក់ចេញនូវវិធានការដែលអនុវត្តចំពោះការផ្សព្វផ្សាយអំពីទីផ្សារលក់គ្រឿងស្រវឹងដោយគ្របដណ្ដប់លើប្រធានបទនានាដូចជាការប្រកាសអំពីកម្លាំងចិត្តអកលប្រជាប្រិយភាពជោគជ័យផ្លូវភេទការទទួលទានដោយគ្មានការទទួលខុសត្រូវនិងការផ្សព្វផ្សាយទាក់ទាញដល់យុវជនអាយុក្រោម18ឆ្នាំជាដើមលោកអុកកំសែងអ្នកនាំពាក្យក្រសួងព័ត៌មានបានប្រាប់វិទ្យុ VAYO ឲ្យដឹងថាសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកមានក្រុមហ៊ុនផលិតស្រាធំៗចំនួន10នៅលើពិភពលោកបានព្រមព្រៀងជាមួយក្រសួងព័ត៌មានជាច្រើនចំណុចក្នុងការកំណត់ការផ្សព្វផ្សាយប្រតិកម្មគ្រឿងស្រវឹងនៅកម្ពុជាជាពិសេសទៅលើការហាមឃាត់មិនឲ្យមានការផ្សព្វផ្សាយដែលមានភាពទាក់ទាញហួសហេតុលោកបន្តថាក្រសួងព័ត៌មានស្វាគមន៍ចំពោះក្រុមហ៊ុនផលិតគ្រឿងស្រវឹងដទៃទៀតដែលមានបំណងចូលរួមជាភាគីហត្ថលេខីនៅក្នុងកិច្ចព្រមព្រៀងនេះគឺក្រសួងបានព្រមព្រៀងជាមួយក្រុមហ៊ុនដែលសម្ព័ន្ធក្រុមហ៊ុនហ្នឹងថាអត់ទៅឲ្យមានការតែកម្មកម្មរឿងនេះទេហើយជាច្រើនរឿងទៅទៀតណាដែលពាក់ព័ន្ធនឹងការហាមប្រាស់ការតែកម្មកម្មគ្រឿងស្រវឹងដែលមានការតាក់ទាញហួសហេតុអ្នកនោះពីក្រសួងព័ត៌មានរូបនេះបញ្ជាក់ថាក្រសួងព័ត៌មានមានបំណងកាត់បន្ថយការផ្សាយប្រតិកម្មគ្រឿងស្រវឹងមិនត្រឹមតែនៅតាមប្រព័ន្ធផ្សព្វផ្សាយវិទ្យុទូរទស្សន៍និងប្រព័ន្ធអនឡាញនោះទេប៉ុន្តែរួមទាំងគ្រប់រូបភាពទាំងអស់ដូចជាផ្ទាំងប្រតិកម្មស្រាដែលមានលក្ខណៈទាក់ទាញឬលើកទឹកចិត្តឲ្យមនុស្សសេពគ្រឿងស្រវឹងគូបញ្ជាក់ថាការចុះហត្ថលេខាលើក្រមសីលធម៌សម្រាប់ការផ្សព្វផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនេះធ្វើឡើងបន្ទាប់ពីការដាក់ចេញនូវយុទ្ធនាការលើកកម្ពស់ការយល់ដឹងរក្សាសុវត្ថិភាពទទួលទានគ្រឿងស្រវឹងដោយឆ្លាតវៃដែលអនុវត្តដោយសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានសហការជាមួយក្រសួងសាធារណការនិងដឹកជញ្ជូនរួមជាមួយគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិជាប្រធានស្ដាប់ទីទីមិត្តរងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺយំពីអ៊ីរ៉ាក់ប្រកាសវាយលុកទ្រង់ទ្រាយធំដណ្ដើមភាគខាងលិចទីក្រុងមូស៊ូលបន្ទាប់ពីទទួលជោគជ័យក្នុងការវាយដណ្ដើមបានផ្នែកភាគខាងកើតនៃទីក្រុងមូស៊ូលដែលកាន់កាប់ដោយក្រុមសកម្មប្រយុទ្ធ IS កាលពីដើមឆ្នាំនេះនៅថ្ងៃនេះនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់បានប្រកាសជំហានវាយលុកទ្រង់ទ្រាយធំថ្មីមួយទៀតដើម្បីឈានទៅដណ្ដើមផ្នែកភាគខាងលិចទីក្រុងវិញម្ដងក្រៅការប្រកាសនេះក្តីបារម្ភនៃសុវត្ថិភាពរបស់ជនស៊ីវិលក៏បានធ្លាក់មកផងដែរពីអង្គការសហប្រជាជាតិរីកាព័ត៌មាននេះជូនដល់អ៊ុនសុកឡាជើងប្រកាសពីការចាប់ផ្ដើមនៃដំណាក់កាលថ្មីនៅក្នុងប្រតិបត្តិការដើម្បីឈានទៅរំដោះផ្នែកថ្នាក់នៅភាគខាងលិចទីក្រុងមូស៊ូលកងទ័ពរបស់យើងបានចាប់ផ្ដើមរំដោះប្រជាជនចេញពីក្រុមសកម្មប្រយុទ្ធដាដែលហៅថាក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនេះជាការប្រកាសរបស់លោក Haider Al-Abadi នាយករដ្ឋមន្ត្រីអ៊ីរ៉ាក់តាមកញ្ចក់ទូរទស្សន៍កងទ័ពអ៊ីរ៉ាក់និងក្រុមកងជីវពលសម្ព័ន្ធមិត្តទើបទទួលជោគជ័យនៅក្នុងការវាយលុកទ្រង់ទ្រាយធំដណ្ដើមផ្នែកភាគខាងកើតទីក្រុងកាលពីដើមឆ្នាំនេះនិងទើបតែគ្រប់គ្រងផ្នែកនេះពេញលេញកាលពីខែមុនប៉ុណ្ណោះការវាយលុកដែលចាប់ផ្ដើមកាលពីថ្ងៃទី17ខែតុលាឆ្នាំ2016បានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់ជាង 1,000 នាក់បានស្លាប់និង 7,700 នាក់ផ្សេងទៀតរងរបួសហើយចំពោះដំណាក់កាលថ្មីនៃការវាយលុកដែលប្រកាសដោយនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់នេះត្រូវបានអង្គការសហប្រជាជាតិបង្ហាញការព្រួយបារម្ភភ្លាមៗដែរអំពីសុវត្ថិភាពរបស់ជនស៊ីវិលអង្គការអន្តរជាតិមួយនេះថាត្បិតផ្នែកភាគខាងលិចទីក្រុងមានទំហំតូចជាងផ្នែកភាគខាងកើតក៏ពិតមែនក៏ប៉ុន្តែតំបន់នេះមានមនុស្សរស់នៅច្រើនជាពិសេសអ្នកស្រុកដែលគាំទ្រក្រុមសកម្មប្រយុទ្ធក៏ច្រើនណាស់ដែរបើតាមអង្គការសហប្រជាជាតិមានជនស៊ីវិលដែលជាប់គាំងនៅក្នុងតំបន់នោះយ៉ាងហោចណាស់ក៏ជាង 650,000 នាក់ដែរលោកលីសក្រេតដែលជាអ្នកសម្របសម្រួលផ្នែកមនុស្សធម៌របស់អង្គការសហប្រជាជាតិក្នុងប្រទេសអ៊ីរ៉ាក់បានព្រមាននៅថ្ងៃសៅរ៍ថាគ្រប់ភាគីចំនួនទាំងអស់ត្រូវធានាឲ្យបាននូវអាយុជីវិតជនស៊ីវិលពលបន្ទាប់ពីប្រយុទ្ធបង្ហូរឈាមជនស៊ីវិលត្រូវតែនៅមានជីវិតដោយឡែកព័ត៌មានអន្តរជាតិជាចុងក្រោយនេះនាយកអំពីនាវាទ័ពជើងទឹកអាមេរិកចាប់ផ្ដើមល្បាតនៅសមុទ្រចិនខាងត្បូងនាវាកងទ័ពជើងទឹកអាមេរិកចាប់ផ្ដើមល្បាតនៅសមុទ្រចិនខាងត្បូងហើយក្រោមរដ្ឋបាលថ្មីរបស់អាមេរិកការចេញល្បាតនៅសមុទ្រចិនខាងត្បូងរបស់អាមេរិកនេះធ្វើឡើងចំពេលមានភាពតានតឹងកើនឡើងរវាងអាមេរិកនិងចិនពាក់ព័ន្ធទៅនឹងបរណភាពទឹកដីសមុទ្រចិនខាងត្បូង
ដែលចិនតែងតែអះអាងថាជារបស់ខ្លួនស្ទើរតែទាំងស្រុងរីកាព័ត៌មាននេះបន្ថែមដោយអ៊ុនសុកឡា នាវាប្រភេទ USS Carl Vinson បានចាប់ផ្ដើមប្រតិបត្តិការចេញល្បាតដែលគេហៅថាជាប្រតិបត្តិការល្បាតធ្វើឡើងទៅតាមទម្លាប់ ប្រតិបត្តិការល្បាតនេះបានចាប់ផ្ដើមនៅថ្ងៃសៅរ៍ក្រោមការបញ្ជារបស់រដ្ឋបាលថ្មីអាមេរិក ទោះបីជាល្បាតនេះត្រូវបានគេអះអាងថាធ្វើឡើងទៅតាមទម្លាប់ក៏ដោយក៏ប៉ុន្តែនាវានេះបានបោះពួយក្នុងសមុទ្រចិនខាងត្បូងចំពេលភាពតានតឹងកំពុងកើនឡើងរវាងអាមេរិកនិងចិនរដ្ឋមន្ត្រីក្រសួងការបរទេសចិនកាលពីថ្ងៃពុធបានព្រមមានរដ្ឋាភិបាលថ្មីរបស់ទីក្រុងវ៉ាស៊ីនតោនដែលជំទាស់ទៅនឹងអធិបតេយ្យភាពរបស់ទីក្រុងប៉េកាំងនៅក្នុងតំបន់អញ្ញាធិបតេយ្យប៉េកាំងបានអះអាងថាប្រជុំកោះដែលមានចំនួនជាច្រើន រួមមានកូនកោះតូចតាចនិងថ្មប្រប្រាក់ទឹកនៅសមុទ្រចិនខាងត្បូងជារបស់ខ្លួនស្ទើរទាំងស្រុងទីក្រុងប៉េកាំងថែមទាំងបានសាងសង់កោះសិប៉ានិមិត្តជាមួយវាលសម្រាប់ចតយន្តហោះនៅទីនោះផងដែរលោកដែលជាអ្នកនាំពាក្យក្រសួងការបរទេសចិនបានថ្លែងថាយើងជំរុញឲ្យអាមេរិកកុំធ្វើសកម្មភាពណាមួយដែលប្រឆាំងនឹងអធិបតេយ្យភាពនិងសន្តិសុខគួរជំរាបជូនថាលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកដែលឡើងកាន់តំណែងផ្លូវការកាលពីថ្ងៃទី20ខែម
បាទទោះបីជាសង្គមស៊ីវើនិងគណៈបកក្រៅរដ្ឋាភិបាលមើលឃើញថារដ្ឋាភិបាលដើរផ្ទុយពីគោលការណ៍នីតិរដ្ឋនិងលទ្ធិប្រជាធិបតេយ្យក៏ដោយក៏រដ្ឋាភិបាលបានបដិសេធយ៉ាងដាច់ហង្ការពីការចាប់ប្រកាន់នេះជាមន្ត្រីចុងខ្ពស់នឹងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាថាតាំងពីអតីតមួយមករដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាកំពុងធ្វើដំណើរតាមកន្លងលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋ ឯកការដាក់ទោសទណ្ឌទៅលើមន្ត្រីអង្គការសង្គមស៊ីវើរួមទាំងថ្នាក់ដឹកនាំមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងកន្លងមកមិនមែនជាការបំបាត់សិទ្ធិសេរីភាពនៃការបញ្ចេញមតិទេតែដោយសារតែអ្នកទាំងនោះប្រើសិទ្ធិនេះប៉ះពាល់ដល់សិទ្ធិអ្នកដទៃដល់ឡែកចំពោះការធ្វើវិសោធនកម្មច្បាប់គឺដើម្បីឆ្លើយតបទៅនឹងសភាពការហើយវិសោធនកម្មនេះធ្វើឡើងតាមសំណាដំណារីហុកសិបរូបដែលលើពីការចែងនៅក្នុងរដ្ឋធម្មនុញ្ញដែលកំណត់ត្រ
សូមជម្រាបសួរលោកសុកអេសានបាទលោកសុកអេសានតើលោកអាចជម្រាបបានទេអំពីបញ្ហានីតិរដ្ឋនៅកម្ពុជាក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាសប្តាហ៍ថាតើបានអនុវត្តនីតិរដ្ឋនេះពេញលេញហើយឬនៅបើតាមការមើលឃើញរបស់អាយដាមក្នុងនាមគណៈបកកណ្ដាលអំណាចបាទនិយាយរួមគឺចាប់តាំងពីឆ្នាំ1993រហូតមកដល់ពេលនេះដែលយើងយកខ្លឹមសារស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជានឹងមកបញ្ចូលទៅក្នុងខ្លឹមសារនៃរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជារបស់យើងនៅឆ្នាំ1993ហើយចាប់តាំងពីពេលនោះមកយើងអនុវត្តខិតខំដើរតាមគន្លងនៃសន្តិភាពជាតិប្រកាយហើយនឹងជាការបង្រឹងនីតិរដ្ឋនៅកម្ពុជាចឹងទេគឺក្នុងរយៈពេលនេះគឺរដ្ឋសភាដែលជាអង្គនីតិបញ្ញត្តិនឹងបានកសាងច្បាប់បានជាង500ច្បាប់ហើយដើម្បីអីដើម្បីធ្វើយ៉ាងណាឲ្យប្រជាជាតិរបស់យើងមានច្បាប់ត្រឹមត្រូវពាក់ព័ន្ធនឹងជីវភាពសង្គមនយោបាយសេដ្ឋកិច្ចរបស់ប្រជាជនកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យដំណើរការដឹកនាំគ្រប់គ្រងនិងរស់នៅក្នុងសង្គមកម្ពុជានេះឲ្យទៅតាមគន្លងនៃច្បាប់ចឹងទេបានយើងថាយើងកំពុងតែធ្វើដំណើរទៅតាមគន្លងលទ្ធិប្រជាធិបតេយ្យហើយនឹងពង្រឹងនីតិរដ្ឋយើងយល់ថាវាមិនអាចបានការពង្រឹងនីតិរដ្ឋនឹងវាបាន 100% ទេពីព្រោះយើងស្ថិតនៅក្នុងដំណាក់កាលនៃដំណើរការកសាងនីតិរដ្ឋហើយយើងប្រៀបធៀបទៅយើងទុបតែ20ឆ្នាំជាងគឺថាយើងយល់ថាវាមិនបានល្អឥតចោះទេហើយការគោរពការអនុវត្តពង្រឹងនីតិរដ្ឋនេះបានវាអាស្រ័យទៅលើការចូលរួមអនុវត្តរបស់ប្រជាពលរដ្ឋទូទៅនៅទូទាំងប្រទេសដែលជាអសិការរបស់សង្គមជាតិដែរឆ្លងទៅនេះយើងឃើញថាដោយសារការយល់ដឹងដោយសារការកម្លឹកដោយសារការវិភាគអំពីខ្លឹមសារច្បាប់នឹងវាមិនបានស្មើគ្នាទេអញ្ចឹងវានៅមានបញ្ហាខ្លះដែលពាក់ព័ន្ធថាមិនទាន់ធ្វើបានអានេះដែលយើងថានីតិរដ្ឋយើងវាមិនទាន់បានគ្រប់ជ្រុងជ្រោយនឹងឯងវាមិនទាន់បានមានប្រសិទ្ធភាពនេះទេគឺថាច្បាប់ចេញហើយគោលម្ដងល្អហើយក៏មិនតែនៅការអនុវត្តទៀតយើងយល់ថាសរុបជារួមមកគឺថានីតិរដ្ឋវាមិនខិតបានទៅពេញលេញឡើយទេវាអាស្រ័យទៅដោយថាការអនុវត្តទៅពលរដ្ឋនីមួយៗម្នាក់ៗហ្នឹងត្រូវតែចូលរួមក្នុងការអនុវត្តឲ្យបានត្រឹមត្រូវតាមគ
ការស្មោះនេះផងអញ្ចឹងបានបានលោកសុវិសានបើតាមការពិនិត្យកន្លងមកការអនុវត្តទោសទណ្ឌទៅលើមន្ត្រីសង្គមស៊ីវិលក៏ដូចជាមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងខាងរដ្ឋាភិបាលថាជាការអនុវត្តនីតិរដ្ឋប៉ុន្តែផ្ទុយទៅវិញសម្រាប់មន្ត្រីគណៈបកប្រឆាំងក៏ដូចជាសង្គមស៊ីវិលថាជាការបំបត្តិសេរីភាពក្នុងការបញ្ចេញមតិតែប៉ុណ្ណោះករណីនេះយ៉ាងម៉េចទៅវិញបាទ បានយាយពីការបំបត្តិសិទ្ធិអរិយមិនបត្តិសិទ្ធិវាពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិហើយក្នុងរដ្ឋធម្មនុញ្ញមានត្រា 61ចំពោះទី 3នៃរដ្ឋធម្មនុញ្ញនេះគេបានបើកទូលាយឲ្យប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក្នុងការសរសេរក្នុងការនិពន្ធក្នុងការបោះពុម្ពផ្សាយអីឡាហ្នឹងឡាក៏ប៉ុន្តែច្បាប់ក៏ហាមដែរបើទូលាយសិទ្ធិហ្នឹងក៏មិនថាកុំឲ្យប្រើសិទ្ធិន
ដែលគេការពារកិត្តិយសសេចក្តីថ្លៃថ្នូររបស់គេដែរគេមានសិទ្ធិតវ៉ាដើម្បីនឹងរົບយុត្តិធម៌ពីរឿងដែលការមានមតិនឹងវាហួសព្រំដែននៃការបើកសិទ្ធិសេរីភាពដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនេះអញ្ចឹងយើងយល់ថាបើវាខ្មែរភ្លើងទេវាអត់មានផ្សែងទេអញ្ចឹងសូមឲ្យអ្នកដែលប្រកាសភ្លើងសូមឲ្យពិនិត្យមែនតើកុំឲ្យរាវតោចោតគេចោតឯងវាហួសព្រំដែននៃសិទ្ធិបញ្ចេញមតិនេះឯងចុះមកទីហោថាដូចជាអង្គការសង្គមស៊ីវ
ដែលចំណុចនេះលោកសំមិនធីថាធ្វើឡើងគឺគ្រាន់តែដើម្បីពង្រឹងនិងការពារជនផ្ដាច់ការ នៅក្នុងគណៈបកកម្មអំណាចតែប៉ុណ្ណោះយើងត្រូវមើលអំពីគោលបំណងនិងសំណូមពរនៃការកសាងច្បាប់ឬមួយក៏ធ្វើវិសោធនកម្មច្បាប់ការដែលមានប្រជាធិបតេយ្យឬមិនមានប្រជាធិបតេយ្យវាមិនមែនស្ថិតនៅក្នុងការនិយាយរបស់សមរងស៊ីដែលជាតន្តទេគាត់និយាយក៏គាត់ចោទថាវិបាលឬសភាជាតិខាងចេះខាងចុះក៏មិនដែលខ្លួនគាត់ក៏អត់ព្រឹកឧទាហរណ៍ថាលើគាត់កុំបរិហាគេឯដំអបបានយករត់ត្រីហៅនឹងហៅមានបណ្ដឹងឯណាទៅលើគាត់ព្រោះគាត់ន
ការទទួលខុសត្រូវជាការមូលបង្កាច់គេណាមូលបង្កាច់គេប៉ះពាល់កិត្តិយសគេអញ្ចឹងគេប៉ិនដល់ប៉ិនទៅតឡាការកាត់ទោសអាហ្នឹងត្រូវជាប់គុកដល់ត្រូវជាប់គុកគាត់ខាងខ្លះដែរតឡាការមិនអាចជាមិនយុត្តិធម៌កាត់ទោសគាត់ទៅចូលបកគាត់គុំនិយាយបរិហារគេគេទៅមានអាណត្តិកាត់ទោសគាត់អាហ្នឹងវាអញ្ចឹងណាហើយការទៅច្បាប់ខ្ញុំសូមបញ្ជាក់ស្អែកនេះរដ្ឋាភិបាលនឹងប្រជុំវិសាមញ្ញពេញអង្គរដ្ឋសភាហើយមានមតិមួយចំនួនគេថាមិនក៏បញ្ញាប់ដែរហើយណាមិនចោតបកកើតគណៈបកបកកើតច្បាប់អន្តរកម្មនឹងមូលហេតុអីចង់និយាយជាគណៈបកប្រឆាំងមិនមែនទេនៅក្នុងសង្គមកម្ពុជាមិនមែនមានគណៈបកប្រឆាំងតែមួយទេមានគណៈបកមហូតទៅដល់71គណៈបកហើយដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃអញ្ចឹងការធ្វើច្បាប់នេះគឺដើម្បីការពារគណៈបកនយោបាយទាំងឡាយមានអភិភាពនៅក្នុងសង្គមកម្ពុជានឹងឯងអញ្ចឹងគេឲ្យវាថាមិនមែនសម្រាប់តែគណៈបកប្រឆាំងមួយទេ
ចឹងទេវាសម្រាប់គណៈបកទូទៅហើយគាត់ទៅលើកដាក់ខ្លួនគាត់ដោយសារអីដោយសារគាត់ជាតន្ត្រិតរួចហើយចឹងទេគាត់មិនអាចធ្វើប្រធានបកបានតែឥឡូវគាត់លៀលែងវិប្រធានបកឥឡូវអ្នកសារព័ត៌មានជ្រាបសាបហើយគាត់លៀលែងគាត់ថាមូលហេតុដោយបញ្ហាផ្ទាល់ខ្លួនណាយកចាឥឡូវបបបញ្ហាផ្ទាល់ខ្លួនដល់មានអនាគតប្រកបមានអនាទៅទម្រាមសម្ហែងគាត់អត់ទេហើយគាត់ប្រហែលថ្ងៃក្រោយមកបែកស្ដាយខ្លួនចឹងទេលើកថាគេជាសង្កត់ហើយចង់យកវិរៈភាពខ្លួនឯងថាគាត់លៀលែងនេះដោយសារថាខ្លាចគេរំលាយគណៈបកសង្គ្រោះជាតិមានអនាគតឥឡូវយើងគិតមើលគាត់មានទោសតាំងពីឆ្នាំ2013មកហើយចាប់2013 2014 2015 2016រហូតដល់2017គណៈបកសង្គ្រោះជាតិនៅតែមានសិទ្ធិធ្វើនយោបាយស្ដាលថាមានមិនលាយអីណាដូចគេហើយគាត់និយាយវាខុសការពិតលោកសុខអេសានកន្លែងនេះតាក់ទងនឹងបញ្ហាច្បាប់មានការលើកឡើងមួយចំនួនថាក្នុងកលតិសៈនេះមិនគួរមានការកែប្រែច្បាប់ទេដោយមានការលើកឡើងថាឧទាហរណ៍ថាក្រុមពីរក្រុមដែលកំពុងតែនាំគ្នាលេងបាល់នៅលើទីលានស្រាប់តែអបិទ្ធមប្រកាសលក្ខណ្ឌក្នុងគណៈពេលលេងវាដូចជាមិនត្រូវនឹងកលតិសៈក្នុងស្ថានភាពបែបហ្នឹងឯងដល់ទេគេយើងដឹងហើយថាច្បាប់គណៈធ្វើវិសោធនកម្មអនុវត្តមករយៈមកមានបញ្ហាអីដូចឡើងដែលមិនស្របទៅតាមប្រភេទការគេត្រូវតែធ្វើវិសោធនកម្មហ្នឹងហើយច្បាប់នេះកាលពីឆ្នាំ1997ហើយយើងគិតមកដល់2017 20ឆ្នាំហើយដល់20ឆ្នាំហើយវាលេចឡើងនូវបញ្ហាមិនស្របតាមប្រភេទការអញ្ចឹងទេវាត្រូវចាំបាច់ត្រូវតែវិសោធនកម្មដើម្បីឲ្យស្របតាមប្រភេទការថ្មីហើយវិសោធនកម្មនេះគឺថាមានសំណើពីតំណាងរាស្ត្រ60រូបណាវាលើចំនួន1ជា2ដែរមានចៃនៅក្នុងរដ្ឋធម្មនុញ្ញតែឲ្យមាន31រូបទេឥឡូវយើងដល់60រូបហើយអញ្ចឹងវាអត់ខុសអំពីគោលការណ៍លទ្ធិប្រជាតៃតែតែរៀបចំធ្វើវិសោធនកម្មច្បាប់នេះទេបាទបាទសូមអរគុណលោកសុកអ៊ីសានសូមជម្រាបថាលោកសុកអ៊ីសានគឺជាមន្ត្រីជាន់ខ្ពស់និងជាអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាបាទអរគុណច្រើនបាទអរគុណសិទ្ធីដែលបានរៀបចំជូននៅនទីហេតុការណ៍សំខាន់ដែលនិយម២ជាង20ឆ្នាំមកនេះរដ្ឋាភិបាលបានដើរតាមកន្លងប្រជាធិបតេយ្យនិងនីតិរដ្ឋឬទេក្នុងនាទីសៀវភៅមួយមួយសប្តាហ៍ថ្ងៃនេះមានកិច្ចសម្ភាសន៍ជាមួយលោករីសារ៉ងម្ចាស់ស្នាដៃរឿងបរិស្ថានខ្មោចរឿងបរិស្ថានខ្មោចគឺជាអសរសិល្ប៍ខ្នាតខ្លីមួយដែលបានជាប់ជាលិខិតលេខ3នៃពានរង្វាន់អសរសិល្ប៍នោះហាឆ្នាំ2014ចង់ដឹងថាតាមមានចំណេះវិខាដែលនាំឲ្យស្នាដៃមួយនេះជាប់ជាលិខិតតាអ្នកនិពន្ធបានរៀបរាប់ពីដំណើររឿងយ៉ាងដូចម្តេចខ្លះជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍ទាំងស្រុងរវាងជែនសុជាតានិងលោករីសារ៉ងនៅក្នុងនាទីសៀវភៅមួយមួយសប្តាហ៍ដូចតទៅជំរាបសួរអត់ដាំបាទជំរាបសួរជាតាចាសុខសប្បាយជាទេចាបាទសុខសប្បាយធម្មតាចាហើយយ៉ាងម៉េចដែរថ្ងៃនេះបានអញ្ជើញជាវាគ្មិននៅក្នុងកម្មវិធីនីតិសិភៅមួយមួយសប្តាហ៍របស់វិទ្យុវីយោចាបាទមានអារម្មណ៍ថាប្លែកខ្លាំងមែនតើបាទប្លែកបែបម៉េចទៅពីមុនធ្លាប់តែសភាគេដល់ពេលឥឡូវមកត្រូវគេសភាវិញអញ្ចឹងហ៎បាទតែអញ្ចឹងទេនិយាយអត់ចង់ចាញ់ទេអត់ដឹងថានិយាយអីតាចាចាបាទចាឥឡូវនឹងខ្ញុំចង់ឲ្យឧត្តមណែនាំខ្លួនជាថ្មីម្ដងទៀតទៅកាន់ប្រិមិត្តអ្នកសាស្ត្ររបស់យើងថាតើឧត្តមមានឈ្មោះពិតចាអ្វីដែរចាពីព្រោះក្លោមកប្រិមិត្តប្រកាសជាធ្លាប់បានស្គាល់ឧត្តមហើយនៅក្នុងកម្មវិធីជាច្រើននៅក្នុងកម្មវិធីរបស់វិទ្យុវីយោចាបាទអរគុណចេតាហើយក៏សូមជម្រាបសួរទៅដល់ប្រិមត្តអ្នកស្ដាប់ផងដែរបាទខ្ញុំបាទរីឧត្តមជាវិទ្យាករនៅក្នុងស្ថានីយ៍វិទ្យុ VAYO FM ប៉ុន្តែសម្រាប់ឈ្មោះពិតរបស់ខ្ញុំគឺមានឈ្មោះថាសារ៉ង់បាទរីសារ៉ង់ដដែលតកូលដដែលប៉ុន្តែបដូរទៅឈ្មោះនៅពេលដែលចូលធ្វើការងារនៅក្នុងវិទ្យុ VAYO បាទហើយសម្រាប់ខ្ញុំគឺមានស្រុកកំណើតនៅសៀមរាបប៉ុន្តែនៅដើមឆ្នាំ2011ខ្ញុំបានមករៀននៅសាកលវិទ្យាល័យមួយនៅក្នុងរាជធានីភ្នំពេញដោយសារតែទទួលបានអាហារូបករណ៍បាទហើយរហូតមកដល់ឆ្នាំ2014បានខ្ញុំចូលបម្រើការងារជាវិទ្យាករនៅក្នុងស្ថានីយ៍វិទ្យុ VAYO FM និងបន្តមកដល់បច្ចុប្បន្ននេះបាទចា៎កន្លងមកនេះខ្ញុំក៏ធ្លាប់បានដឹងខ្លះៗដែរថាឧត្តមមិនត្រឹមតែជាពិធីក៏មួយរូបទេក៏ជាអ្នកនិពន្ធមួយរូបផងដែរមិនចឹងឧត្តមចាហើយក្នុងនោះដែរឧត្តមក៏ធ្លាប់បានទទួលជ័យលិខិតអសសិលខ្មែរអសសិលនោះហាចានៅឆ្នាំ2014ផងដែរហើយទន្ទឹមនោះផងដែរឧត្តមតើមុននឹងបានជាប់ចំណាត់ថ្នាក់នៅអសសិលខ្មែរបែបនេះតើឧត្តមទទួលបានការបណ្ដុះបណ្ដាលផ្នែកតៃនិពន្ធនេះពីខាងក្រៅដែរទេចា៎បាទខ្ញុំធ្លាប់បានទទួលការបណ្ដុះបណ្ដាលផ្នែកតៃនិពន្ធនេះពីសមាគមអ្នកនិពន្ធខ្មែរប្រហែលជាក្នុងឆ្នាំ2011ឬក៏2012
ចឹងទៅក៏ធ្វើឲ្យចេះតែមានតុនខ្លះៗនៅក្នុងការសរសេរកិច្ចការតែនិពន្ធបាទចាចង់ឲ្យឧត្តមបញ្ជាក់ទៅកាន់ប្រិមិត្តសាស្ត្ររបស់យើងថាតើស្នាដៃដែលឧត្តមបាននិពន្ធជាប់ជ័យលាភីហ្នឹងមានចំណងជើងអីដែរហើយរឿងមួយនោះដែរនិយាយតាក់ទងទៅនឹងអ្វីដែរចាសម្រាប់ស្នាដៃដែលខ្ញុំបានដាក់ប្រកួតប្រជែងនៅក្នុងសមាគមអក្សរសិល្ប៍នោះហើយការពីឆ្នាំ2014គឺជារឿងខ្លីមួយដែលមានត្រឹមតែ2ទំព័រទេបាទហើយរឿងហ
វាជាភាពចៃដន្យមួយនៅពេលដែលខ្ញុំកំពុងតែអង្គុយរៀនដូចជាការនឹងខ្ញុំចាំថារៀននៅឆ្នាំទី3ហើយគ្រូក៏គាត់ពន្យល់ទៅហើយជាទម្លាប់ធម្មតារបស់ខ្ញុំគឺខ្ញុំចូលចិត្តមានកូនសភៅតូចមួយដើម្បីសរសេរនៅអ្វីដែលគ្រូបាននិយាយហើយនៅពេលហ្នឹងគឺខ្ញុំបានសរសេរនៅឃ្លាមួយដែលតេតងទៅនឹងបរិស្ថានបន្ទាប់មកខ្ញុំក៏គិតឃើញចំណុចមួយថាបើសិនជាមានតួអង្គខ្មោច ដែលគាត់មានរូបរាងអត់ស្អាតហ្នឹណាគាត់មានហៅថារូបកាយអត់ល្អមានអត់មានសុភមភាពហ្នឹងយើងមើលទៅឃើញអត់ស្អាតហ្នឹងអញ្ចឹងវាក៏តើវាអាចធ្វើឲ្យប៉ះពាល់ដល់បរិស្ថានអត់វាអាចធ្វើឲ្យកន្លែងហ្នឹងអត់ស្អាតអត់នេះគឺជាការគិតមួយដែលថាគិតដោយអត់ដឹងពីរូបភាពច្បាស់លាស់ហ្នឹងគឺតែមាននៅក្នុងខួរក្បាលរបស់យើងហើយបន្តមកខ្ញុំក៏បានបង្កើតជាសាច់រឿងហើយសរសេរប៉ុន្តែសរសេរហ្នឹងគឺមិនមែនគោលបំណងយកទៅដាក់ប
ឲ្យសិស្សដែលរៀននៅឆ្នាំទី3ហ្នឹងបង្កើតនៅស្នាដៃរបស់ខ្លួនដើម្បីធ្វើជាបន្ទុកសម្រាប់ការប្រឡងនៅពេលនោះខ្ញុំក៏បានសរសេរនៅរឿងនោះហើយបន្តមកទៀតជួនជាពេលហ្នឹងគឺសមាគមអសសិលនោះហាយគឺគាត់បានប្រកាសជ្រើសរើសខ្ញុំបានឃើញនៅព័ត៌មាននៅសាលាបន្តមកខ្ញុំក៏បានធ្វើរឿងមួយដើម្បីយកតារាប្រគល់បច្ច័យក៏ប៉ុន្តែរឿងហ្នឹងមិនមែនរឿងបរិស្ថានខ្មោចនឹងទេគឺជារឿងមួយផ្សេងដែលខ្ញុំគិតថាវាគួរតែជាប់ហើយពួកអីវាមានអត្តន័យល្អដែរហើយវាមានទំហំនឹងវែងដោយសារតែបរិស្ថានខ្មោចនឹងមានត្រឹមតែ2ទំព័រប៉ុន្តែនៅពេលដែលខ្ញុំចេះតែផ្ញើហ្នឹងទៅមានមិត្តភក្តិគេពឹងឲ្យផ្ញើឲ្យដែរឲ្យផ្ញើឲ្យដែរទៅក៏ជួនជាខ្ញុំថាផ្ញើឲ្យតែគេអញ្ចឹងបើខ្ញុំមានស្នាដៃសល់ច្រើនទៀតដែរនឹងទុកធ្វើអីទេដល់ពេលអញ្ចឹងទៅបរិស្ថានខ្មោចនឹងក៏ផ្ញើទៅហើយផ្ញើនៅថ្ងៃចុងក្រោយទៀតចា៎ដល់ពេលជាប់គឺជាប់រឿងនឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាភ្ញាក់ផ្អើលហើយហួសចិត្តចំពោះខ្លួនឯងដែរចា៎អរគុណអូដាំហើយចោះតកតងទៅនឹងរឿងបរិស្ថានខ្មោចនេះដែរជាស្នាដៃទីប្រមាណដែរសម្រាប់ឧត្តមនៅក្នុងការតែងនិពន្ធចាប់តាំងពីការនិពន្ធពីដំបូងមកណាបើតាមខ្ញុំគិតទៅប្រហែលជាស្នាដៃទី6ទី7ចា៎បាទពួកឯងខ្ញុំចូលចិត្តសរសេរប៉ុន្តែជាលក្ខណៈរឿងខ្លីៗអញ្ចឹងណាបាទចា៎អញ្ចឹងមកទល់ពេលនេះហើយពុទ្ធថាស្នាដៃមួយនេះគឺជាប់តាំងពីឆ្នាំ2014មកម្ល៉េះហើយនិពន្ធក៏មុនឆ្នាំ2014នឹងដែរអញ្ចឹងមកទល់ពេលបច្ចុប្បន្ននេះតាឧត្តមបានសម្រេចនៅស្នាដៃតែនិពន្ធប្រមាណរឿងហើយចា៎បាទបើសិនជាគិតទៅបានច្រើនកុសលដែរប្រហែលជាចូល10ឬក៏អាចលើស10រឿងប៉ុន្តែដូចបច្ចុប្បន្នប្រិមត្តអញ្ចឹងគឺសម្រាប់រឿងដែលខ្ញុំសរសេរគឺចិត្តសរសេររឿងបែបខ្លីៗហើយក្នុងចំណោមរឿងដែលធ្លាប់បានសរសេរមានរឿងថ្មីៗនេះក៏យើងបានផលិតជារឿងខ្មោចសម្រាប់វិទ្យុនៅក្នុងកម្មវិធីរាត្រីនន្ទថុតរបស់វិទ្យុ VAYO ដូចគ្នាដែរប៉ុន្តែគណថារឿងហ្នឹងគឺវាយើងសរសេរសម្រាប់កម្មវិធីជាការផលិតបែបជាអ្នកអនសាច់រឿងសម្រាប់វិទ្យុចា៎អញ្ចឹងវាអត់មានអីជាលក្ខណៈបែបប្រឡំលោកវិញឆ្ងាយទេគណថាយើងធ្វើមានជាពាក្យសន្ទនាមានទាំងសកម្មភាពអីអញ្ចឹងទៅដើម្បីផលិតសម្រាប់កម្មវិធីរបស់យើងតើកលិះដើម្បីជាប់ជ័យលាភីអសសិលនោះហើយចឹងតើដល់មានកលិះសំខាន់អីខ្លះដែរដែលត្រូវបញ្ចូលទៅក្នុងសាច់រឿងរបស់យើងណាបាទអរគុណសំណួរនេះគឺជាសំណួរដ៏ល្អសម្រាប់ការចូលរួមប្រកួតប្រជែងមិនថាការប្រកួតប្រជែងផ្នែកអសសិលនោះហើយឬក៏អសសិលផ្សេងៗទៀតទេចំណុចដ៏សំខាន់ទី1គឺយើងចាំបាច់ត្រូវតែដឹងអំពីកម្រិតនៃស្នាដៃនៃអ្នកដែលធ្លាប់ជាប់ស្នាដៃនៃកម្មវិធីប្រកួតនឹងថាតើយើងមើលស្នាដៃរបស់គេទៅថាតើការសរសេររបស់គេមានកម្រិតប៉ុណ្ណា
តើយើងអាចទៅសេបានកម្រិតប្រហែលគេនឹងអត់ឬក៏មានចំណុចអីដែលប្លែកទៅដែលអាចមានខ្លឹមសារអាចផកផាយនឹងគេណាដើម្បីឲ្យយើងដឹងពីសមត្ថភាពរបស់ខ្លួនឯងខ្លះៗជាមុនហើយមួយទៀតយើងអាចដឹងអំពីស្ទាយនៃការសរសេររបស់គេការដែលគេអាចជាប់នឹងយើងមើលទៅថាតើរឿងគេមានលក្ខណៈពិសេសអីគេខ្លះហើយវាមានបញ្ហានៃការចងការស្រាយនឹងយ៉ាងម៉េចដើម្បីឲ្យយើងយល់ពីស្នាដៃរបស់គេយើងមកឆ្នៃនៅការរិះរកនៅប្រធានបទថ្មីសម្រាប់ខ្លួនឯងហើយយើងសរសេរទៅនោះយើងនឹងអាចនឹងទទួលបាននូវភាពជោគជ័យហើយមួយទៀតទន្ទឹមនឹងនេះក៏យើងត្រូវមានទុននៃការសរសេររបស់ខ្លួនឯងដែរសម្រាប់អរគុណអាដាមសម្រាប់ការជម្រាបជូននៅគន្លឹះខ្លះៗនៅក្នុងការតែនិពន្ធរឿងក៏ដូចជាបង្ហាញនៅស្នាដៃដែលខ្លួនបានជាប់ចៃលេខីអញ្ចឹងជាចុងក្រោយតើអដាមមានពាក្យបច្ច័យអ្វីចង់និយាយជម្រាបជូនទៅកាន់ប្រិមិត្តដែលកំពុងតែតាមដានស្ដាប់នៅកិច្ចសម្ភាសរបស់យើងនេះទេចា៎បាទសូមអរគុណខ្ញុំគ្រាន់តែចង់លើកទឹកចិត្តសម្រាប់អ្នកដែលគាត់មានចំណងចំណូលចិត្តតេតងទៅនឹងការសរសេរឬក៏ការតែនិពន្ធគាត់គួរតែព្យាយាមស្វែងរកនៅស្នាដៃល្អល្អជាពិសេសគឺស្នាដៃដែលគាត់ចូលចិត្តអានដើម្បីយកមកអានការអានច្រើនគឺធ្វើឲ្យយើងមានគំនិតច្រើននៅក្នុងការសរសេរហើយយើងអាចសិក្សាស្វែងយល់អំពីវិធីសាស្ត្រនៅក្នុងការសរសេររបស់អ្នកនិពន្ធមួយមួយផងហើយមួយទៀតយើងគួរតែសាកល្បងទៅបើសិនជាគិតថាស្នាដៃរបស់យើងគួរសមដែរយើងមានសមត្ថភាពសរសេរដែរគួរតែចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីអសសិលណាមួយទៅដើម្បីយើងដឹងពីសមត្ថភាពរបស់យើងចា៎អរគុណឧត្តមចាជម្រាបលាចាបាទអរគុណជម្រាបលាអរគុណជាតាដែលបានរៀបចំជូននៅនាទីសិភើមួយសប្តាហ៍ដែលនិយាយពីលោករីសារ៉ងម្ចាស់ជាលិខិតអសសិលនោះហើយបង្ហាញកន្លឹះសរសេររឿងខ្លីចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នាទីកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់ៗមួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ VAYO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio នីតិយុវជនប្រចាំសប្តាហ៍និស្សិតឆ្នាំទី4នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញជំនាញគ្រប់គ្រងទេសចរយុវជនសមលក្ខណៈលើកទឹកចិត្តឲ្យយុវជនចូលរួមការងារស្ម័គ្រចិត្តឲ្យបានច្រើនបាទតាមបទពិសោធន៍យុវជនរូបនេះបានប្រាប់ឲ្យដឹងថាឃើញថាការងារស្ម័គ្រចិត្តជាច្រើនដែលរូបគេបានធ្វើនៅអំឡុងពេលកំពុងសិក្សាយុវជនលក្ខណៈបញ្ជាក់ថាទោះបីជាការងារស្ម័គ្រចិត្តទាំងនោះត្រូវចំណាយពេលច្រើននិងមិនបានថវិកាមកវិញហើយពេលខ្លះថែមទាំងត្រូវបានចំណាយថវិកាផ្ទាល់ខ្លួនទៀតប៉ុន្តែផលប្រយោជន៍ដែលទទួលបានមកវិញគឺជាបទពិសោធន៍ដែលអាចឲ្យយើងយកទៅអភិវឌ្ឍខ្លួនជាបន្តសូមស្ដាប់បទសម្ភាសន៍រឿងអឿនភេរាជាមួយយុវជនសមលក្ខណៈនៅក្នុងនាទីយុវជនប្រចាំសប្តាហ៍ដូចតទៅបាទសូមស្វាគមន៍មកកាន់នាទីយុវជនប្រចាំសប្តាហ៍បាទនៅក្នុងថ្ងៃនេះយើងមានវិក្កមជាយុវជនមួយរូបបាទជាយុវជនបើតាមកាលហ្នឹងគឺគាត់នៅជានិស្សិតនៅសិក្សាផងហើយក៏ដូចជាធ្វើការស្ម័គ្រចិត្តបានច្រើនផងបាទចង់ដឹងថាគាត់គឺជាអ្នកណាគេណាបាទយើងជួបគាត់តែម្ដងទៅបាទសូមជម្រាបសួរចា៎ជម្រាបសួរបងបាទហើយជាដំបូងអាចជួយណែនាំខ្លួនទៅកាន់ប្រិយមិត្តស្ដាប់របស់យើងបាទនាងខ្ញុំឈ្មោះសំលេខណាជានិស្សិតឆ្នាំទី4នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញខាងផ្នែកគ្រប់គ្រងទេសចរបាទអាចជួយរៀបរាប់ត្រួសត្រាសបានទេពីបទពិសោធន៍ដែលលក្ខណៈបានធ្វើកន្លងមកម្លងពេលនៅសិក្សាណាចាចំពោះបទពិសោធន៍ក្នុងការចូលរួមនៅក្នុងសកម្មភាពសង្គមជាមួយនឹងអំឡុងពេលការសិក្សានោះគឺនាងខ្ញុំធ្លាប់ចូលរួមជាមួយនឹងដូចជាការរៀបចំនៅកម្មវិធីតាក់ទងជាមួយនឹងវគ្គបណ្ដុះបណ្ដាលហើយនឹងការរៀបចំនៅកម្មវិធីសប្បុរសធម៌ហើយម្យ៉ាងទៀតក៏ធ្វើទៅលើខាងផ្នែកអប់រំជាមួយនឹងការណែនាំនិស្សិតនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលតាក់ទងជាមួយនឹងការរស់នៅការសិក្សានៅសាកលវិទ្យាល័យហើយមួយទៀតការស្វែងរកការងារ part time ហើយចំពោះមួយទៀតនោះគឺការណែនាំដែលចុះទៅតាមខេត្តគឺធ្វើជាមួយនឹងសិស្សវិទ្យាល័យដែលតាក់ទងជាមួយនឹងការរៀបចំផែនការតើគាត់ធ្វើផែនការទៅថ្ងៃអនាគតយ៉ាងណានៅពេលដែលគាត់មកសិក្សានៅមហាវិទ្យាល័យហើយមិនតែនៅខាងផ្នែកអប់រំទេប៉ុន្តែក៏ធ្វើទៅខាងផ្នែកបរិស្ថានផងដែរគឺតាក់ទងជាមួយនឹង Eco Youth Tour គឺយើងធ្វើការជាមួយនឹងបញ្ហាបរិស្ថានប៉ុន្តែតែផ្ដោតទៅលើបញ្ហាបរិស្ថានដែលកើតមាននៅក្នុងប្រទេសកម្ពុជាយើងប៉ុន្តែវាមិនមែនទាំងមូលទេគឺយើងផ្ដោតទៅលើជាស៊ីមានេតាជាផ្នែកនៃប្រធានបទហើយឥឡូវហ្នឹងផងដែរគឺកំពុងតែធ្វើការមួយដែរគឺតាក់ទងជាមួយនឹង project ដែលយើងឈ្នះ Wisely Grant ពីខាង US Embassy ដែល
project nâng cư hà tha Eco Life Cambodia. Project nâng có dương phơ tệ tôn chung mùi nâng khám phá tham phong đài cư dương chung bồi nhắn ná aoi. Cư dương chung bồi nhắn ná cư dương thua ca chung mùi nâng khám Eco Enterprise. Đại thạc kỳ tăng lúc cư quạt trên nạ đạo bạc nâng bật tập hòa bài Eco Environmental Friendly Product. Đại dương chùi bộ quạt phong ca promote nâng marketing. Hàm nhắn tiếp có dương thua ca chung mùi nâng dụng chung bao dương. Đại dụng chung bao dương ai cho thua ban nâng bài giáo tệ tôn chung mùi nâng ca. Miền ca training hay mùi tiết ca cho tới thơ sai vi xít hay có quạt lơ nụng vi. Chúng này đang đây còn phụ dương nó đào lại quạt bằng này. Bạn, khởi thay đẹp rộp, tụ tụ rốt là mình mềm khởi nhạc tế tế cứ tràn đấy, bọn bí sát. Hãy khởi nhạc càng nghe tên nó tràn. Ai chú ý, bạp bàn tết tham mù là hai đợi với từ lẹ cả nà, cứ thay chọn phơ vi á nè, bạn. Mù là hai đợi nhóm chọn phơ, đợi xa tại nhóm chọn đơn, nhóm chưa mù nè đợi chọn đơn hay chọn score thả tá. Sống công chị ấy, ta sống công minh bằng hà ấy. Hay là sao từ những màu bị khát phong này. Chẳng mẹ khát mà đó một bánh cứ thông minh mình tên. Mình đang khát một ủ phục hệt nà. Ta minh càng nghĩ ấy hay minh bằng hà ấy đừng phong tự trồn. Chẳng trong đấng có chô ruông cho mùi nâng sống công tỏ nâng. Cả để chô ruông cho mùi nâng ở sạc mọc thiệt tỏ nâng. Vì mình phải dạo tràn. Tuy mũi cứ dân ác qua bị khu luân dưỡng. Ta khu luân dưỡng chưa nà kế hay dân ở nên từ tổ ban trở nên đăng ấy kịch là hay tí tí cứ cả để dân viên tầm nhẹ tầm nó được nông sống cùng ban này thang dân mẹ chịu bọc côn mà nẹ đài luôn nơi tại anh thế cứ dân viên mà nốt dân viên bài than ở nơi chung bên dân chấm dân thời từ châu luôn chỉ một cuộc cái hai bậc ca nơi tầm nhẹ tầm nó để thời từ tầm nhẹ tầm nó tỏ nó bị chui dân ban này thang ai thà chia network chia bản đài nộp bên này để dân viên trong đo càng ý có dân score kế hay mà gián tiếp ca để dân bắp bị sao mà này tha vì ai còn được bắp bị sao thì mấy đệ tôn chung mùi nâng ca viên bao dương hay nâng ca và lột tới thẳng ca và xa tại vụ lại cả nạn bị xe này ca và lần thiên nó cứ chạy đá anh ca đôi chỉ ca để dân đặt cảm bị thi ở trên tờ cao nâng hoặc đồ cảm bị thi xa tờ cao và tết cứ kê tìm tìa tha tái dương thọp cho luôn mấy cái khác chung mùi nâng không nhiều nữa thì càng nghe từ con nó cứ ở miền bắc bỏ màu sắc xa thế cái nào này lại cái nào này chi này sắc nó lại tam bát tơ việt bắc bỏ còn tha dân thử bán chay tao việt bắc bỏ thích được cả khăn chấm bôi nhóm nhóm chia sẻ hàng còn chắc nhóm viên bật lửa nhiệt chấm bôi bị chăn bị môi thịt bầy chắc cứ nhóm bán chay tha tá càng nghe sống công nào khác người nhóm ai châu rùm bán hai viên mình bắc bỏ là ca sắc xa về bị liếc cái dân viên ở ca phơi nơi schedule trong tới tha tất nhiên dân ta thôi ấy dân châu luôn ấy kịch lắm hai ngày nay dân ta riêng ok mùi tiếp đá ở khởi nhà càng nghe đại rệp rọp mọc vảnh mảnh những cứ khởi nhà cứ thà càng nghe mùi nào đá đại vì cứ thà dân phơi tới vì sầm khăn ở sầm đẹp dùng chân cái đồ chỉ trong ao dùng chân còn phơi đồ chỉ là cái nào đây mà tam ba tới không cho nó càng nghe tiếng ó nâng cứ vì sầm tài miên lại cái nào bị xe riêng riêng khuôn ban này thà sai từ lời dân chỉ nợ châu rúm thà ta dân châu rúm không sạc cầm một hiệp môi nó cứ đầm bầy ấy dân thở đắng khuôn dân chỉ ba thà về dân thua tới dân ban họ phải giỏi dễ kế khác hai dân ban dễ kế không cả áp được bọn khuôn này chỉ ca sẽ che xâm lập nhóm dù bị trốn quạt ở cua tại châu rúm chỉ mùi nắng sạc cầm một hiệp xong cùng một ban chát đầm bầy thì mũi cứ cả áp được bọn khuôn quạt tìm mối quan ai ở discover khuôn ai mang tha ta khuôn ai chỉ bị nào kế khuôn ai trong bàn ấy hay tới ngày nào cốt khuôn ai nâng thôi chị ấy hay mối tiết thứ ca đại dương miên tình đẹp tình đó được không sống cùng dạ cứ chị ấy đại nhóm trong ở phụ quạt châu luôn nhóm ở anh về mang tha ta ca nghe mối nâng đó thật là ở phụ quạt tới thôi ca nghe mối này bàn tay trong khám cứ từ lời ca cất bỏ quạt bạn chỉ trong cái anh nhóm miên ở vậy cả thay em đã đòi dùng bữa chôn bao dương dạ. Sự mặt nhóm nơi trong đó nhóm xong ao nằm tha chia sở high school sở được con phong tài liên nơi chia lai với còn lại là con phong tài liên nơi mà hai chia lai vậy nhóm cho quá chạy lệ pe về lý khác ban chạy pe về lý khác nằm bơi châu luôn là không sống công tha ta sống công dân phải chấp bón đã đòn này hay hay mình nên tài liên nó không sờ mà dạng gì sờ lá nhưng ai từ tôi ban chừng này đang bị cừu vận tải nhưng mà ban chừng này đang bị hàng cá và vậy tới đại chi bắp bị sọc bật chết đai để dân chụp bật tiền chẳng trong ở quạt tụi bây chia càng nghe mạ chất nâng tê khác dương thời chẳng này tê về lý dương thời chẳng này lời khuôn anh cái đòi bằng tay phó bây giờ tại dương ban nó về cao nâng cư vì lo mình tên xâm lạc khuôn dương không ca ai bị vọt khuôn hay mùi bên tiết trong ở quạt tôi thà tê khác quạt nâng cất thả ốm nhóm chô và lần thiên chẳng ta về lý nhóm cư nhóm ở miền tê cực quan chẳng hết
ำคัญเอาความเจ็บใจท่าเป็นนาการเป็นนาแต่ยังต่อเรียนเตยยังจบมาองานจังให้ดูจีสาวตัดก็ยังอาจเฉลี่ยโจรวมจมูกการยิสมาจัดบ้านบ้านโอเคเอาคุณจะรันขนมในตียุบยุ่งจำสัปดาห์เราไปเยอะในขนมไทยก็บานเชียนโจมาดอตีมันจบตรงไหนบ้านส่งเอาคนดอลยุบจุนมาส่งและกันนะบ้านแต่บ้านจุ่มไหนเปลี่ยนมาดอลออฟฟิศบ่บรรจุประโยชน์ตัวแต่บ้านใจมันได้แต่ดอลยุบจุนองปีกันเลือกก็ดูที่บริษัทการเงินมาจนนู้นคือการเงินสมัครจะชิบแซ่ทำดอกบ้านในตีบ่เยอะก็บานบรรจบแต่ตรงนี้บ้านส่งเอาคนและกันนะลงที่มันส่งจะมีเปลี่ยนบ้านเอาคนพิราได้บาดเจ็บจำจุนในตียุบจุนประจำสัปดาห์ในเดือนปีสำหรับคณะเลือกตั้งจัดเอาอยู่ประชนโจรมกลางยึดสมาชิกลุงในอาชีพปีปอดเมียนกรุ๊ปประกาศบอสสัมผีบอสบิพีหนึ่งในตีสำคัญสำคัญจิจารันตีตามระยะวิทยุวิโยเอฟเอ็มร้อยตรามจอยตรามเมกะเฮิร์ตสายเชิงปีริกิตินีพนมปิงร้อยปีจอยตรามเมกะเฮิร์ตขัดประสัยอนุไปปรำใบเมกะเฮิร์ตขัดบัตรดับบองหนึ่งขัดซีมเรียมหนึ่งตามระยะเกฮัตตมปwww.voefm.comចានៅពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានជាម្ដងទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា